ខ្ញុំដុសសាច់ច្រមុះហើយតឹងច្រមុះថប់ដង្ហើមស្លេះឡើងនៅកំពង់កឈឺក្បាលរមាស់ត្រចៀកវិលមុខពិបាកព្រោះពេលស្លេះឡើងកំពង់កហើយរមាស់ត្រចៀកពិបាកអេសពិបាកអីយ៉ាងហ្នឹងណាប្រមាស់ក្នុងត្រចៀកនោះពេលត្រូវរបស់ផ្អាប់របស់អីចឹងថប់ដង្ហើមរុយភ្នែកឈឺតាមអស់នេះចឹងទៅយូរហើយ4 5ឆ្នាំហើយខ្ញុំហូបបានមួយអាទិត្យខ្ញុំដឹងតែធូរព្រោះអីលែងលមាស់ក្នុងត្រចៀកលែងពិបាកដកដង្ហើមពេលយប់ពេលខ្ញុំសម្រានអីលែងថប់ដង្ហើមហើយស្រេះក៏លែងឡើងកំពង់កហើយក្បាលអីក៏អត់ឈឺអត់វិលបែកពិលពេកអីដូចមុនដែរបើអ្នកដុសសាច់ច្រមុះអាលៀកអាឡែស៊ីច្រមុះដូចខ្ញុំប្រើណាក៏ស៊ីនឹងបាត់ដូចគ្នាសំដែងស្អីបើ សំដែងណានិយាយអញ្ចឹងអូ Facebook ទៅខ្ញុំឃើញគេផ្សាយអញ្ចឹងហើយក៏ខ្ញុំកំងហ្មងទៅបងខ្ញុំតាមដានដែរតែពេលឃើញគេជាជាអញ្ចឹងខ្ញុំក៏នឹកឃើញថាសាកមើលមកកំប៉ុងមិនអីទេអស់ឃើញលោកបាត់អញ្ចឹងតែពេលសាកឲ្យបាត់មែន។